្នាតើមីមានម្ដងទៀតដែលសន្យាសុំចូលមកក្នុងផ្ទះក្តាមរឿងស្នេហាជាថ្មីរបួសស្នេហ៍មិនទន់ជាសុំគងៀបងគុំត្រឡប់យ៉ាស្រីតាមសាប្រជុំកុំឲ្យចិត្តឈឺទៀតធ្វើវិញជាទីធ្វើវិញ